បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាបាទដៃម្ខាងបងប្អូនឯស្ដីម្ខាងទៀតជាប់កាន់កាមេរ៉ាដោយខ្ញុំបង្ហាញនៅក្នុងវីដេអូមុនអញ្ចឹងគឺមកកាន់វត្តរបស់ព្រះអង្គបងប្អូនវត្តតសុតរបស់ព្រះធម្មវនវិស័យចន្ទមនីហើយឥឡូវខ្ញុំបានមកដល់មែនក៏ប៉ុន្តែមកដល់ភ្លៀងបងប្អូនហើយឥឡូវខ្ញុំនៅក្នុងកោះកំពុងតែដើរថតយ៉ាងសប្បាយរីករាយតាមពិតទៅមកដល់ផ្លើតផ្លើននឹងទស្សនភាពនៅក្នុងវត្តបងប្អូនឃើញតែវីដេអូឃើញតែរូបថតដែលបងប្អូនយើងថតបង្ហាញកន្លងមកគឺចាប់អារម្មណ៍ចង់មកឃើញចង់អីដល់ឥឡូវបានមកឃើញមកសប្បាយចិត្តផ្លើតផ្លើនឬបងប្អូនឬមីក្រូតាមពិតបងប្អូនយើងគាត់អញ្ជើញមកពីខាងខេត្តសៀមរាបហែសំពៅត្របាតយកមកវេប្រគិនប្រសងនៅក្នុងវត្តសុទ្ធនេះហើយចំណែកព្រះធម្មវនវិស័យព្រះគ្រូចៅអធិការវត្តសុទ្ធហ្នឹងព្រះអង្គអត់បានគង់នៅទេជាប់រវល់ទៅកន្លែងផ្សេងហើយខ្ញុំមករវល់ទៅសប្បាយផ្លើតផ្លើនដើរទស្សនាវត្តរបស់ព្រះអង្គដ៏ស្រស់ឆើតឆាយបងប្អូនហើយអញ្ជើញទស្សនាបងប្អូននៅក្នុងវត្តហ្នឹងគឺថាមានទិដ្ឋភាពស្រស់ស្អាតច្រើនមែនទែនបងប្អូនខ្ញុំសប្បាយផ្លើតផ្លើនភ្លេចអត់បានទៅកន្លែងបន់ហ្នឹងបងប្អូនមកខាងក្រៅខាងក្រៅក្នុងកោះប្រទេសសភាពធម្មជាតិបៃតងត្រូវភ្លៀងទៅទឹកក៏ប៉ុន្តែនៅតែសប្បាយចិត្តជាមួយនឹងទិដ្ឋភាពទាំងអស់ហ្នឹងបងប្អូនហើយខ្ញុំធ្វើដំណើរទៅខាងរហាត់ទឹកបងប្អូនទៅខាងរហាត់ទឹកពួរស្រឡាញ់ជាងគេគឺរហាត់ទឹកនឹងតែម្ដងខ្ញុំតាមពិតមានរបស់ដែលគួរឲ្យស្រឡាញ់គួរឲ្យពេញចិត្តច្រើនរាប់មិនអស់នៅកន្លែងនេះក៏ប៉ុន្តែគាត់ថារឿងរហាត់ទឹកនេះខ្ញុំធ្លាប់សិក្សាស្រាវជ្រាវអំពីប្រវត្តិពីដើមតោងពីអត្ថប្រយោជន៍ការប្រើប្រាស់អីចឹងទៅក៏ចាប់អារម្មណ៍នៅរហាត់ទឹកនឹងជាងគេហើយមកទស្សនារហាត់ទឹកហើយដើរឆ្វែលកោះបងប្អូនដើរលើផ្លូវបងប្អូនព្រោះនៅកន្លែងហ្នឹងមានរបៀបរៀបរយល្អគឺថាដាក់ថ្មឲ្យដើរជន់មិនឲ្យដើរជន់ស្មៅបងប្អូននេះនេះបំរាមហ្នឹងហាមដើរជន់ស្មៅអញ្ចឹងហ្នឹងគឺជាអ្វីដែលយើងគួរចាប់អារម្មណ៍ពេលយើងមកទស្សនាអីហ្នឹងគឺត្រូវគោរពទៅតាមគោលការណ៍លក្ខខណ្ឌដែលថ្នាក់ដឹកនាំវត្តលោករៀបចំហាមកហើយរហាត់ទឹកហ្នឹងនៅជាប់នឹងព្រៃបងប្អូនមើលទៅឃើញមានព្រៃពីក្រោយស្អាតបែបធម្មជាតិខ្ញុំនឹងថតបង្ហាញហើយនៅខាងនោះបងប្អូនឆ្ងាយនៅមកខាងទៅគឺកុដិរបស់ព្រះអង្គខ្ទមរបស់ព្រះអង្គពីដើមណាក៏នៅហ្នឹងហើយមានធម្មជាតិបៃតងខ្ចីខែវសាស្រស់ស្អាតមែនទែនបងប្អូនគូឲ្យរីករាយសប្បាយចិត្តមែនទែនមកកាន់ទីវត្តទីអារាមតាមពិតកន្លែងនេះសំជាអារាមពិតមែនបងប្អូនពាក្យថាអារាមគឺមានន័យថាកន្លែងជាទីរីករាយហើយកន្លែងនេះមានដើមពោហើយនឹងមានស្លាធរមានប្រដាប់ប្រហែលជាទៅរៀបចំកម្មវិធីហើយបងប្អូនក៏ឃើញនៅក្នុងកន្លែងហ្នឹងអញ្ចឹងខ្ញុំបង្ហាញមុខនៅក្នុងខាងដើមនៃវីដេអូហ្នឹងគឺមកនាំបងប្អូនទស្សនានៅក្នុងវត្តតសុទ្ធនេះថាតើទិដ្ឋភាពយ៉ាងណាខ្លះខ្ញុំថតបានប៉ុណ្ណាខ្ញុំនឹងបញ្ចូលក្នុងវីដេអូទាំងអស់នេះឲ្យបងប្អូនទស្សនាកំសាន្តហើយថ្ងៃស្អែកបានមានកម្មវិធីបន់ជោលព្រះវស្សាដែលព្រះអង្គព្រះធម្មវនិស័យព្រះគ្រូចៅតការក៏លោកនឹងនិមន្តត្រឡប់មកវិញដឹកនាំកម្មវិធីបន្តទៀតផងដែរបងប្អូនអញ្ចឹងប៉ុណ្ណឹងបងប្អូនអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះហើយបន្តទៅបងប្អូនអាចតាមដានទស្សនាទិដ្ឋភាពផ្សេងៗដែលខ្ញុំថតជាប់ធម្មជាតិផងពេលភ្លៀងផងបងប្អូនឲ្យអញ្ជើញមកពីខាងសៀមរាបផងបាទអរគុណបងប្អូនអញ្ជើញទស្សនាបាទ